សួស្តីក៏ដូចជាស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ Channel របស់ខ្ញុំផ្ទាល់ថ្ងៃនេះមានអ្វីដែលថ្មីចង់បង្ហាញអ្នកទាំងអស់គ្នាទៀតហើយជាមួយនឹងអ្វីអ្នកទាំងអស់គ្នាអាចដឹងណានេះគឺជាប្រភេទកុងតាក់ទ័រដែលគេហៅថាជា brand របស់ Siemens អ្នកទាំងអស់គ្នាអាចស្គាល់តាមរយៈនេះបានហើយគឺជាប្រភេទកុងតាក់ទ័រមួយប្រភេទដែលវាដំណើរការដោយប្រភេទភ្លើង AC 220 input ណា តួនាទីរបស់វាគឺ lock ហើយនឹងផ្ដាច់ជាប់គេហៅថា NO និង NC ភ្លើង income L1 L2 L3 ជាភ្លើង income ភ្លើង phase 3 3 phase ហើយភ្លើង outcome ជាប្រភេទទី T1 T2 T3 ទៅកាន់ motor អ្នកទាំងអស់គ្នាដឹងហើយថាកុងតាក់ទ័រគឺជាគ្រឿងអគ្គិសនីមួយប្រភេទដែលគេប្រើសម្រាប់ផ្ដាច់ភ្ជាប់ស៊ីគ្វីអនុភាពដែលមានបន្ទុកធំធំដូចជា motor និងប្រភេទគ្រឿងជាប្រភេទដែលប្រើបន្ទុកស៊ី current ធំធំណាអញ្ចឹងខ្ញុំនិយាយបន្ទុកធំធំអ្នកទាំងអស់គ្នាអាចដឹងខ្លះណាពីព្រោះថាវាជាប្រភេទនៃគ្រឿងទទួលដែលដំណើរការដោយភ្លើង 3 phase និងប្រើនៅអំពែចាប់ពី10 6អំពែឡើងទៅជាប្រភេទពែធំហើយ3 phase ក្នុងមួយ phase 6អំពែវាខ្លាំងណាស់6គុណ3លីងយើងឃើញហើយ6 3ដង28ណាOK តើតើនឹងប្រភេទ Siemens នេះអ្នកទាំងអស់គ្នាតែងតែឃើញរូបរាងវាហើយណានេះគឺជាជើង lock របស់វាជាទូទៅវាតែងតែ lock ជាប់ជាមួយនឹងជើងគេហៅជើង support ណាហើយនេះគឺជាជើងផ្នែកខាងក្រោយ Siemens នេះឈ្មោះថា Siemens 3 TB 43 ត្រេ22 0X ណាហើយនេះគឺជារូបរាងរបស់វាផ្ទាល់ហើយខ្ញុំនឹងបញ្យល់អ្នកទាំងអស់គ្នាតទៅជាមួយនឹង Siemens នេះថាជើង input អើជើង supply power វានៅកន្លែងណាអ្នកទាំងអស់គ្នាមានចាប់អារម្មណ៍ទៅលើជើងខាងក្រៅទេដែលវាមានឈ្មោះថា A1 ហើយនឹងជើងជើងខាងក្រោមមានឈ្មោះថា A2 A1 និង A2 គឺជាជើង in ជើង power supply ដែលយើងអាចប្រើជាមួយនឹងប្រភេទភ្លើង AC 240 V ជាប្រភេទភ្លើងហ្វាខាងមុខក៏បានខាងក្រោយក៏បានណាឥឡូវយើងមកមើលរូបរាងផលវាមួយជុំសិនអ្នកទាំងអស់គ្នានឹងចាប់ផ្ដើមរៀនជាមួយខ្ញុំតែម្ដងផលវាមានលក្ខណៈហាប់ណែនជាប្រភេទអឺដែលគេហៅប្រើថាប្រព័ន្ធបញ្ជាគឺជាប្រភេទដែលកុំព្យូទ័រវាយអាចជាប់ស៊ីគ្វីអនុភាពធំៗណាខ្ញុំនិយាយប៉ុណ្ណឹងយល់ហើយស៊ីគ្វីអនុភាពធំធំគឺគេតម្រូវទៅលើគ្រឿងទទួលដែលធំធំតែភ្លើងខ្លាំងគឺគេត្រូវការភ្លើង magnetic ប្រភេទ bimetal របស់វានៅខាងក្នុងដើម្បីវាយ lock ផ្ដាច់ជាប់ណាជាពិសេសជើង terminal របស់វាគឺមានលក្ខណៈក្រាស់និងអាចធន់ជាមួយនឹង current ពែធំធំបានណានៅកន្លែងនេះគេនឹងដាក់ថា ETH នេះគឺជើងជើងអនុភាពរបស់វាគឺអាចចាប់ពី30អំពែចុះក្រោមណាអ្នកនរគ្នាឃើញទេហើយតុងចុង UII របស់វាគឺភ្លើង income អាចលោតពី240 V ទៅដល់640 V តាមជើងអនុភាពអាចទ្រាំទ្របានបើសិនជាលើហ្នឹងវានឹងធ្វើឲ្យមានបញ្ហាឆេះហើយ for control voltage C coil គឺគេមានដាក់ខាងក្នុងណា HP កម្លាំងម៉ូទ័រចាប់ពី7.5ដល់515 V VAC 220 380 415 500ទៅ660 V ហើយនឹងគីឡូវ៉ាត់5.5ដល់11 11ណាអ្នកទាំងអស់គ្នាអាចមើលកន្លែងហ្នឹងបានគឺអាចយក spec នៃការប្រើប្រាស់ទៅលើ motor បានហើយយើងមិនចាំបាច់ចាំបាច់កណនាច្រើនទេណាOK ជើងនៃការប្រើប្រាស់ខ្ញុំសូមបញ្យល់អ្នកទាំងអស់គ្នាជើងរបស់វាគឺវាមានជើងខាងក្រោមនេះគេហៅអានខាងលើអ្នកទាំងអស់គ្នាមើលខាងលើខាងលើវានៅខាងក្រោមខាងក្រោមនៅខាងលើណាឥឡូវបើយើងនិយាយរកជើង L1 គឺយើងមើលកន្លែងនេះនេះOK ជើងអនុភាពធំធំ L1 L2 L3 បើយើងរក T1 T2 T3 T1 T2 T3 ណាOK សូមបញ្យល់ឡើងណាច្បាស់បន្តមកយើងមកមើល NO NC NO 13 14នៅខាងក្រោមណាអញ្ចឹងមកในជើងនេះជើងប៉ះស្អីគ្នាហើយនៅពេលដែលវា lock បាច់គឺជើងកន្លែងនេះនឹងប្រែប្រួល NO ទៅ NC NC ទៅ NO ជើង NO គឺ normally open ជាធម្មតាបើកបើសិនជាវាដំណើរការគឺជើងចំហប៉ុន្តែនៅពេលដែលវាដំណើរការ lock គឺជើងកន្លែងនេះគឺជើងជាប់ហើយជើង NC 21 22គឺជាជើងចូលនិងជើងចេញនៅពេល normally close ធម្មតាជាប់អញ្ចឹងបានន័យថានៅពេលដែលអត់ដំណើរការធម្មតាវាជាប់តែនៅពេលដែលវាដំណើរការគឺវាផ្ដាច់ណាជើងហ្នឹងគឺជាជើងផ្ដាច់31និង32គឺជាជើង NC ជាជើងជ័រធម្មតាជាប់43 44គឺជាជើងរបស់ NO អញ្ចឹងបានន័យថានៅពេលជាធម្មតាគឺវាវាបើកនៅពេលដែលវាដំណើរការវានឹងក្លាយជាជើងជាប់សូមបញ្ជាក់ថា normally open គឺជាធម្មតាបើក normally close គឺជាធម្មតាជាប់ជា ជាភាសាអង់គ្លេសមួយដែលអ្នកទាំងអស់គ្នាត្រូវតែយល់ដឹងបើសិនជាអ្នកទាំងអស់គ្នាគឺជាជាងអគ្គិសនីដែលត្រូវរៀនទៅលើបណ្ដាញក៏ដូចជាប្រព័ន្ធបញ្ជាហើយអ្នកទាំងអស់គ្នាអាចឃើញរូបរាងនេះជាធម្មតាប្រភេទនេះគឺមិនងាយប្រើទេទូបញ្ជាធំធំมันមានណាដែលហៅថាតាន់តែម្ដងហើយខាងក្នុង 22E នេះគឺខាងក្នុងនេះគឺមានជើងរបស់វាហើយអញ្ចឹងយើងអាចដល់មើលបាននៅពេលដែលវាដំណើរការជើងនេះនឹងលឹបចូលក្នុងយ៉ាងណា OK អញ្ចឹងខ្ញុំសុំ zoom ឲ្យអ្នកទាំងអស់គ្នាមើល OK អញ្ចឹងវានឹងលុកចឹងតែវាអត់ដំណើរការគឺវាจะហោហើបចឹង OK អញ្ចឹងអ្នកទាំងអស់គ្នាអាចដឹងហើយថាកុំព្យូទ័រគឺជាគ្រឿង circuit ដែលយើងប្រើជាមួយនឹងអាភាពធំធំហើយខ្ញុំបញ្យល់អ្នកទាំងអស់គ្នានេះបើសិនជាអ្នកទាំងអស់គ្នាមានចម្ងល់អីអាច chat សួរខ្ញុំបានហើយខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតចំពោះវីដេអូនេះបញ្ជាក់ថាជើង NO គឺធម្មតាបើក NC ធម្មតាភ្ជាប់ណាគឺត្រូវយល់ពាក្យហ្នឹងសិនណាមុននឹងយើងចង់ចូលទៅកាន់ការរៀនអំពីអគ្គិសនីយើងត្រូវយល់ពីប្រភេទ contactor relay សិនណា OK យើងខ្ញុំបញ្យល់តែប៉ុណ្្នេះទេជួបគ្នាវីដេអូក្រោយ។